បានជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែល admin បានទៅថតនៅកណ្ដាលទន្លេពេលថ្ងៃរសៀលពុកម៉ែបងប្អូនបាទគឺថាខ្យល់ក៏ខ្លាំងដែរបាទអញ្ចឹងពិបាកអង្ការថតទេបាទខ្យល់ខ្លាំងបាទលើស្ពានរបស់យើងបាទនៅកណ្ដាលទន្លេបងប្អូនហ្នឹងអីនៅកណ្ដាលទន្លេគឺខ្យល់ហើយបាទអញ្ចឹងនេះគឺជាក្រោមស្ពានរបស់យើងគឺគេរៀបចាក់បេតុងបានមួយចំហៀងហើយបងប្អូនអញ្ចឹងនៅមួយចំហៀងទៀតអញ្ចឹងបេតុងនេះគឺក្រាលជុំវិញស្ពានហ្នឹងបាទហើយនេះទស្សនភាពលើស្ពានបាទគឺផ្លូវនេះផ្លូវទៅខាងឆ្លងបងប្អូនបាទអញ្ចឹងអឺខ្ញុំបាននេះឡើងថតពេលថ្ងៃហ៊ានថតពេលល្ងាចបាទពេលល្ងាចសតុំទៀតហើយបងប្អូនដឹងហើយនៅខេត្តកញ្ចេះរបស់យើងគឺថាតែល្ងាចតន់តែគឺម៉ោង2ម៉ោង3គឺចាប់ដើមមកភ្លៀងហើយបាទអញ្ចឹងអឺមិនណាមកថតថ្ងៃហើយចំថ្ងៃនេះគឺថ្ងៃរៀងនេះដែរបងប្អូនបាយថ្ងៃបានបន្តិចដែរបាទឥឡូវមេក៏ចាប់ដើមសតុំដែរបាទឥឡូវខ្ញុំកំពុងតែនៅលើស្ពានឥឡូវយើងចាប់ចង់ដឹងថាលើស្ពានមានការចាក់រៀបចំថ្មើរជើងដល់កន្លែងណាកុំភ្លេចទៅមើលវីដេអូជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទឥឡូវនេះខ្ញុំកំពុងជិះឡើងលើស្ពានឆ្លងទន្លេមេគង្គខេត្តកញ្ចេះរបស់យើងហើយបាទគឺថាជិះឡើងទៅដល់ជប់បំពង់ទឹកទី1អំពង់ទឹកធំហ្នឹងបាទក៏បានជប់ថតតិចទៅបាទហើយនេះផ្លូវចុះទៅវិញបងប្អូនបាទហើយអឺថ្មើរជើងរបស់យើងគឺថាធ្វើលឿនដែរបងប្អូនគឺថាបាននឹងឆ្ងាយដែរបាទដល់សំនេះហើយចិត្តហួសអាធុងទឹកដែលខ្ញុំថតរដងហ្នឹងបាទអញ្ចឹងនេះគឺជាសកម្មភាពលើស្ពាននៅកណ្ដាលទន្លេបងប្អូនបាទនេះហើយនេះគឺកោះធុងហើយនឹងកញ្ចេះហើយទឹកហើយនេះក៏ឡើងច្រើនដែរបងប្អូនបាទអញ្ចឹងវីដេអូនេះសូមបងប្អូនជួយចែកម្លែកផងបាទព្រោះឥឡូវថ្ងៃនេះខ្ញុំបានឡើងមកថតលើស្ពាននៅកណ្ដាលទន្លេព្រោះប្រហែលថ្ងៃនេះខ្ញុំបានថតទេបាទហើយខាងក្រៅនោះគឺកោះច្រែងបាទអញ្ចឹងនៅលើស្ពានគឺខ្យល់ខ្លាំងមែនតើបងប្អូនបាទអញ្ចឹងមានការអាប់ដេតរៀងច្រើនដែរបាទគឺថ្មើរជើងប្រកាន់ដៃបាទគឺថាចិត្តហើយអញ្ចឹងខ្ញុំថតបានតែប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងខ្ញុំក៏បានជិះម៉ូតូត្រឡប់មកវិញបាទថតនេះថតពេលថ្ងៃម៉ោង2:10ម៉ោង10កន្លះហ្នឹងបងប្អូនបាទបានឡើងថតបាននេះព្រោះម៉ោងខាងបងកម្មករគាត់សិទ្ធសម្រាប់ការងារអញ្ចឹងមិនតែថតស្មានហ្នឹងទេបាទហើយវីដេអូរបស់ខ្ញុំអត់មានន័យច្រើនទេបងប្អូនបាទគឺតែមានវីដេអូថតលើស្ពានអាប់ដេតតិចទេបាទអញ្ចឹងសង្ឃឹមថានឹងជួយចែកម្លែកវីដេអូរបស់ខ្ញុំម្នាក់មួយផងបាទហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណ។